បាទសួស្តីបងប្អូនមិញថ្ងៃនេះខ្ញុំមកបង្ហាញពីការចិញ្ចឹមទាកប៉ាបាទធំធំបាទពី1 2គីឡូ2គីឡូជាងសិនជាបងប្អូនចង់ទិញបាទទិញយកទៅធ្វើម្ហូបឬក៏អីអាចcomment បាទ comment នៅក្នុងវីដេអូដែលខាងក្រោមនេះបងប្អូនអាចទិញបានបាទ follow ហើយជាសំណើជាង10000 2ឬក៏13000អញបាទឥឡូវយើងនិយាយរឿងអត់ថោកដែរបាទអញ្ចឹងក៏លោ10000ជាងបាទអាចនោះបានបាទបើយកទៅធ្វើអាហារធ្វើម្ហូបអីពេញបាទប៉ុណ្្នឹងយើងមានទីតាំងឬក៏ទីធ្លាធំសម្រាប់ចំបានហើយយើងពត់សบายជុំវិញទៅពត់សบายជុំវិញទៅដើម្បីឲ្យរៀបទីធ្លាវាមានស្រួលក្នុងការរំលាយហើយមានដើមឈើមានអីសម្រាប់ជាដើមស្អាតមកThank you.
cuốc lấy chim muỗi này chim này rồi này dùng đặt nằm nhựa sọt thì hoặc có thể đặt đo